ាបទពុទ្ធបាទ5ថាព្រះទួងសពលញាណាយីចិត្តចោលនឹងពីនត្រង់មានមេត្តាករណាសាយសពកន្ធប់អង្សរាក្រុតនាងអើយទេវតាសត្វមនុស្សប្រងស្រីត្រង់ប្រងប្រទៀនណាយីព្រះបាទ5ឋានຕົງឲ្យវណ្ទីព្រះបាទមួយក្នុងចោមចង្គីរីសវណ្ណាយមាលីជាទីកំណត់ព្រះហាងបាទសោភាមួយឋិតនៅនេះសវណ្ណបរពត្តមួយឋិតនៅនេះលង្កាប្រកតលាភ្នំម៉ាយសំនិមត្តសមន្តកតបពព្រះហង្សបាទសួស្តីយីមួយនៅបរិយយោនិកាំងស្រាច់ស្រាប់អ្នកណោក៏ស្រុកយកទុកសំរាប់រោគគ្រឿងប្រដាប់ធ្វើពុតថាបោជាព្រះហង្សបាទសោភាមួយឋិតនៅទីស្ទឹងណាំងមាំងទីព្រះអង្គជាន់ទុកលើផុងពោសទ្ធាទុកនឹងអើយអើយមកថាគ្រួញក្រាមអភិវឌ្ឍព្រះត្រៃលោកនិតណាយីទុកស្នាមព្រះបាទ5ឋានតោភ័ណ្ឌតំណាងព្រះអង្គឲ្យគង់5,000វាសាក្រំក្រនទៅស្ដាច់នំពៀនអោអស់យើងខ្ញុំមកអើយអភ័ព្វពេកគុំតន់ព្រះត្រង់ញៀនតន់តែសាសនាបាទា5
ឋាននុងសោបំបានទៅទៀតឲ្យយល់សូមគ្រួចក្រាបថ្វាយយីបង្គំពីឆ្ងាយតម្រង់ស្បួងដល់ព្រះបាទប្រាំឋានកល្យាណីមុលសូមមានណៃមង្គលដាច់យ៉ាងជោគជ័យសូមឈ្នះលោផងអើយតសោមហោឧបទ្រពចង្រៃគ្រោះថ្នាក់ຕົកសោកទាំងរកជាភ័យសូមຕົកណៃសពថ្ងៃដរាបទៅបតំមក្រពំរិកមាននេBye.